បាទអរុនសួស្តីបងអស់គ្នាព្រឹកនេះដែរខ្ញុំឆ្លៀតឱកាសធ្វើវីដេអូបង្ហាញដល់អស់គ្នាមួយខ្ញុំគិតថាវាជារឿងល្អមួយដែរក៏ពិតវាមិនមែនជារឿងដែលទៅកើតមានទេរឿងនេះវាជារឿងដែលកើតមានទៅយូរមកហើយដែលពាក់ព័ន្ធទៅនឹងអ្នកដែលបំពេញការងាររដ្ឋបាលពិសេសនៅក្នុងតារាង Excel តែម្ដងបាទ Excel ដែលយើង print ចេញមកក្រៅទៅតាមរយៈ machine print វាតារាងរបស់យើងវាស្ថិតនៅផ្នែកខាងឆ្វេងវាអត់នៅចំកដាលស្មើសាច់សងខាងមើលទៅស្អាតណាបាទពេលខ្លះការងារយើងអាចធ្វើបានហើយប៉ុន្តែសំខាន់ផុតការរៀបចំនឹងឯងទៅមិនឲ្យសមសួនល្អអាចទទួលយកបានអញ្ចឹងតើតើនឹងការ print ដែលអត់ស្មើសាច់ចេញមកគឺគៀកខាងឆ្វេងហើយស្រឡះខាងស្ដាំអញ្ចឹងបញ្ហានេះគឺមានបាទចម្លើយរបស់វាគឺយើងត្រូវពីរធ្វើពីររឿងរឿងទី1យើងត្រូវកំណត់ទំហំក្រដាសនៅក្នុង printer ទី2យើងត្រូវទៅកំណត់ margin នៅក្នុង Excel បាទពីររឿងណាពីររឿងអញ្ចឹងរឿងទី1ពាក់ព័ន្ធនឹង printer គឺអ្នកអស់នេះអាចបាទមកកំណត់A4 នៅក្នុង printer យ៉ាងដូចម្ដេចអញ្ចឹងទី1គឺនៅចុច control panel ជ្រើសយកពាក្យ device and printer ហ្នឹងមកបាទ device and printer តបមកនៅអង្គនេះតើម៉ាស៊ីន print ដែរភ្ជាប់ដើម្បីធ្វើការបោះពុម្ពម៉ាស៊ីន print មួយណាឥឡូវរបស់ខ្ញុំនេះគឺ HP laser jet P1102យើងដើម្បីទៅកំណត់ paper size យើងយក A4 នឹងចុចមកខាងស្ដាំលើម៉ាស៊ីន print នឹងមកជ្រើសយកពាក្យថា printer property printer property នឹងមកទៅមកទៀតនៅអស់នេះអាចបាទចុចលើពាក្យថា preference នេះបាទចុចប៊ូតុង preference នេះមកបាទទៅមកកន្លែងនេះ paper size ឬក៏ paper option នេះអ្នកអង្គជ្រើសយកពាក្យថា A4 បាទនៅក្នុង type paper and quality តិចនៅក្នុង advanced រអត់ឃើញ exact អត់ឃើញ finish អត់ឃើញ service អត់ឃើញក៏ប៉ុតវានៅក្នុង paper and quality នេះអញ្ចឹងជ្រើសយក A4 ហើយចុច okay okay នេះផ្លូវដើរទី1ដែលយើងត្រូវកំណត់ដាច់ខាតយើងត្រូវតែកំណត់ហ្នឹងមុនគេមុននឹងធ្វើការងារបើមិនចឹងទេឯកសារដែលយើងវាយមក print ចេញទៅឃើញស្រឡះពត់ជុំវិញមកនៅក្នុង Word ដោយសារវា default letter ទី2អ្នកនរគ្នាត្រូវទៅកំណត់បាទ margin ឧបមានៅក្នុង Word បាទ Word បាទខ្ញុំបើក Word 1បាទអញ្ចឹងនៅក្នុងបើកក្នុង Word មកយើងចូលនៅក្នុង layout នេះហើយ page setup នេះបាទកន្លែង paper នេះអ្នកអស់ត្រូវមុននឹងធ្វើឯកសារអ្នកអស់ទៀមទាឲ្យកំណត់ក្រដាស់ហ្នឹង A4 ឲ្យហើយទៅកុំវាយហើយបានសារ៉េជូនណាបើកទៅវាយត្រុយតែម្ដងអញ្ចឹងកាលណាយើងអត់បានដូរវា letter វាធ្វើឲ្យសញ្ញារបស់យើងរៀងតូចដល់ពេល print ចេញទៅក្រៅទៅសល់គែមសងខាងច្រើនបាទអញ្ចឹងនឹង1ទី2នៅក្នុង Excel តើយើងធ្វើម៉េចដើម្បី print តារាងយើងឲ្យវានៅចំកដាលស្អាតចំកដាលស្អាតឥឡូវខ្ញុំឧទាហរណ៍ខ្ញុំបើកកិច្ចការរបស់ខ្ញុំមួយជូនអ្នកអស់ឲ្យបានមើលបាទចឹងដើម្បីឲ្យ print នៅវាបានស្មើសាច់សងខាងស្អាតបាទស្មើសាច់សងខាងស្អាតនេះស្មើខាងនេះខាងនេះស្មើស្អាត print ចេញចឹងកត្តាដែលត្រូវអ្នកអស់ត្រូវធ្វើទី1កន្លែង page setup កន្លែង page setup នេះអ្នកអស់ complete paper size យក A4 ហើយ margin នេះ left និង right អ្នកអស់នៅកំណត់យក0ទាំងអស់មកបើយក 0.25 0.25 សងខាងឲ្យស្មើគ្នាដើម្បីឲ្យវា print ទៅវាចេញស្មើគ្នាជួនណា left នេះយើងតូចជាង right អញ្ចឹងធ្វើឲ្យ print ទៅវាប្រកបជា
មិននៅផ្នែកខាងឆ្វេងហើយហើយទី2មួយទៀតនៅក្នុងកន្លែងម៉ាជីននេះដែរកន្លែងនេះធិចនេះ Horizontally នេះ Center Page មានន័យថាការតម្រឹមតារាងរបស់យើងនៅកណ្ដាលផ្ដេកឬក៏កណ្ដាលបញ្ឈរបាទចុងខាងនេះខាងនេះគឺហៅថាផ្ដេកអញ្ចឹងកាលណាយើងធិច Horizontal មានន័យថាឲ្យតារាងយើងនៅចំកណ្ដាលផ្ដេកនេះស្មើខាងឆ្វេងស្មើខាងស្ដាំយើងមិនដាច់ធិចលើពាក Vertical ទេកាលណា Vertical តារាងយើងនៅចំកណ្ដាលបញ្ឈរទៅជាក្បាលខាងលើស្រឡះអីអញ្ចឹងតែជាធម្មតាយើងមិនដាច់នៅឲ្យខាងលើស្រឡះទេសុកចិត្តឲ្យនៅសល់កន្ទុយខាងក្រោមនេះវិញឯកសារខាងលើត្រូវឲ្យចិត្តដល់ Game Machine បាទនេះគឺជាការងារដែលអ្នកអស់ត្រូវធ្វើដើម្បីឲ្យការ print របស់យើងឲ្យផុតមកវិញគឺស្អាតតម្រឹមស្មើសាច់ខាងឆ្វេងនិងខាងស្ដាំហើយអ្នកអស់ច្រើននឹងនិយាយថាម៉ាស៊ីន print C ម៉ាស៊ីន print C ក៏ប៉ុន្តែម៉ាស៊ីន print វាអត់ចេះស៊ីទេបាទដោយសារតែបច្ចេកទេសត្រង់ហ្នឹងហើយដែលធ្វើឲ្យ print ទៅវាគៀកខាងឆ្វេងស្រឡះខាងស្ដាំបាទអរគុណណាបាទសម្រាប់ការទស្សនាវីដេអូមួយនេះអញ្ចឹងចាំទី1គឺកំណត់ margin ទី2គឺទៅសេរី paper size នៅក្នុងម៉ាស៊ីន print បាទធ្វើការងារតែពីររឿងហ្នឹងគឺកិច្ចការរបស់អ្នកនរនេះគឺស្អាតអាចទទួលយកបានហើយបាទអរគុណ